សួស្តីអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺជាវីដេអូអឺកន្លះថ្ងៃរបស់ខ្ញុំដែលជាអ្នកគ្រប់គ្រងនៅហាងកាហ្វេដែលគេហៅថា manager ហ្នឹងណាអញ្ចឹងអត់ដឹងថតពីណាទៅណាទេដោយសារថ្ងៃនេះត្រូវការអឺទិញអីវ៉ាន់ refill stock អញ្ចឹងទៅក៏អឺងើបមកដូចជាម៉ោង1ហើយមួយថ្ងៃអញ្ចឹងក៏ងូតទឹកអីបាយទឹកអីហើយក៏យើងរៀបចំចេញឡានទៅទិញអីវ៉ាន់យកមកអញ្ចឹងក៏នឹកឃើញហ្នឹងថ្ងៃនេះ day off សុកនេះចង់ថតវីដេអូមួយលេងអញ្ចឹងព្រោះដោយសារតែ page របស់យើង page របស់ខ្ញុំហ្នឹងគឺខានចេញវីដេអូយូរហើយអញ្ចឹងក៏សាកលបងចេញវីដេអូបែបចឹងចឹងទៅព្រោះខានថតចឹងយូរហើយអញ្ចឹងនេះគឺយើងបានធ្វើដំណើរទៅទិញនំទិញមីទិញអីដើម្បី refill អាគ្រឿងកញ្ចក់កញ្ចប់ហ្នឹងនៅក្នុងហាងកាហ្វេរបស់យើងអាហ្នឹងហើយហើយត្រឡប់របស់ខ្ញុំមុនចេញទៅណាមកណាត្រូវតែទូរស័ព្ទជាប់ដៃដោយសារអីត្រូវប្រឌិតមើល chat ផងប្រឌិតមើលគេដល់ខាងមេគាត់ chat មកផងហើយនឹងជាពិសេសគឺមេស្រីតែម្ដងគឺប្រពន្ធរបស់ខ្ញុំហ្នឹងហើយហ្នឹងហើយអញ្ចឹងមុនចេញទៅណាក៏ chat ប្រាប់ចេញទៅណាក៏ប្រាប់ដែរអូនថាចេញមកអញ្ចឹងប្រាប់ថាចេញមកហើយទិញទិញហើយអញ្ចឹងប្រាប់ថាទិញហើយអញ្ចឹងទៅអញ្ចឹងឡើងមកវិញរៀងក្តៅតិចដែរថ្ងៃនេះមេឃសតុំប៉ុន្តែបើកថ្ងៃបន្តិចតិចរៀងក្តៅរៀងហប់អញ្ចឹងក៏អង្គុយមកសន្ទុះ reply chat ប្រពន្ធអីហើយឆែកមើល chat ជាមួយនឹងមេឆែកមើលក្រុមអីផ្សេងផ្សេងហើយយើងក៏ចេញដំណើរទៅកាហ្វេទៅម្ដងតាមពិតទៅកាហ្វេយើងជិះទៅយើងចិត្តទេប៉ុន្តែខ្ញុំអឺដោយសារចង់ជិះមើលទស្សនភាពបឹងកសែងអញ្ចឹងតាមពិតគាត់ថាថតទៅមើលឃើញតែដល់ពេលដាក់ហើយថតមើលមកខាងក្រៅវិញទៅពេលយើងកាត់មិនដឹងថាមើលអត់សូវច្បាស់ទេបឹងកសែងមើលឃើញតែផ្លូវហើយនឹងក្នុងឡានប៉ុណ្ណឹងឯងដោយសារខ្ញុំអត់មានជើងកាមេរ៉ាថតណាហ្នឹងហើយអឺអញ្ចឹងក្នុងនាមយើងជាអ្នកគ្រប់គ្រងនៅកន្លែងកាហ្វេយើងត្រូវការគ្រប់គ្រងស្តុកអីគ្រប់ពេលហើយយើងអាចទៅពឹងពាក់លើបុគ្គលិកបានទេយើងឲ្យគាត់ធ្វើការងាររបស់គាត់បានហើយប្រាក់ខែគាត់ប៉ុណ្ណាឲ្យគាត់ទូខុសត្រូវប៉ុណ្ណាអាហ្នឹងសូន្យប៉ុណ្ណាយើងចោះចែគ្នាប៉ុណ្ណឹងកែវហ្នឹងគឺនៅលើយើងហើយ okay អញ្ចឹងអឺនេះខ្ញុំមកដល់ហើយកាហ្វេយើងគឺអ៊ូអជុំមិត្តណាឬក៏អឺភ្ញៀវមួយចំនួនឬក៏ម៉ួយមួយចំនួនគាត់ស្គាល់ថាកាហ្វេឡានក្រុងគាត់ហៅថាកាហ្វេឡានក្រុងដោយសារតែខាងយើង signature របស់យើងគឺយើងយកឡានក្រុងឆ្នៃធ្វើកាហ្វេហ្នឹងអញ្ចឹងយើងមកដល់យើងលើកអវ៉ាន់អីខ្លួនឯងអញ្ចឹងទៅយើងមិនបាច់ប្រើបុគ្គលិកទេបុគ្គលិកនៅតែក្នុងកន្លែង counter ហ្នឹងទៅហើយយើងយកអវ៉ាន់ឲ្យគាត់ហើយគាត់ refill stock គេអវ៉ាន់ចូលឃ្លាំងចូលអីយើងទៅហ្នឹងហើយហើយហ្នឹងហើយហើយនេះជាទស្សនភាពនៅក្នុងហាងអញ្ចឹងយើងមកយើងប្រឌិតមើលអីទៅអានេះខ្ញុំចង់ថតឲ្យដឹងថាវាអត់ no smoking នៅក្នុង this area okay ចឹងទាំងក្មេងទាំងចាស់មកដល់យើងគួរដឹងហើយក្នុងនេះយើង smoke អត់បានទេណាហ្នឹងហើយដោយសារកន្លែងយើងផ្ដោតទៅលើក្មេងៗអញ្ចឹងវាអាចមានក្មេងទូចក្មេងបឋមក្មេងអីផ្សេងផ្សេងមកអញ្ចឹងបើយើងជក់បារីជក់អីផ្សេងផ្សេងគឺប៉ះពាល់ដល់ពួកគាត់ដូចគ្នាហើយក្មេងៗដូចគ្នាគឺយើងអត់ allow ឲ្យពួកគាត់ smoke ទេហ្នឹងហើយបើ smoke ប្រយ័ត្នមានបញ្ហាហ្នឹងហើយអញ្ចឹងនេះកន្លែងពួកខ្ញុំអង្គុយហើយខ្ញុំរៀបអត់តបានបើកកុំព្យូទ័រមើលការងារទេខ្ញុំត្រូវការដើរមើលជុំវិញកាហ្វេខ្ញុំសិនអញ្ចឹងដើរមកដល់កន្លែងនេះក៏ឃើញក្រោយភ្លៀងហ្នឹងស្រាប់តែទឹកវាដក់តាមពិតកន្លែងនេះខ្ញុំដាក់សម្រាប់បង្ហូរទឹកម៉ាស៊ីនត្រជាក់អឺដើម្បីកុំឲ្យវាហូរប្រសេតប្រសាអញ្ចឹងណាពេលដែលអត់មានមេឃភ្លៀងខ្ញុំទៅយកម៉ាស៊ីនត្រជាក់នេះខ្ញុំត្រូវបង្ហូរក្នុងហ្នឹងតតែល្ងាចឡើងបិទកាហ្វេបើខ្ញុំចាក់ចោលអញ្ចឹងណាដោយសារមេឃភ្លៀងក៏វាហូរមកដក់នៅក្នុងហ្នឹងអញ្ចឹងខ្ញុំត្រូវចាក់បង្ហូរចោលហើយចាំដាក់ទៅយកចូលវិញហ្នឹងហើយរួចរាល់អញ្ចឹងយើងដើរមើលតិចតួចហើយចដើនេះក៏យើងទុំទៅប្រាប់អ៊ីខាងសម្អាតក៏ទុំដោះ slide នឹងចេញដោយសារភ្លៀងច្រើនពេកទៅវាឡើង slide អញ្ចឹងយើងពិនិត្យមើលទស្សនភាពជុំវិញដូចជាអត់មានសម្រាមអត់មានអីទេហ្នឹងហើយហើយនេះខាងអង្គុយខាងក្រោមខ្ញុំដើរមើលជុំវិញអញ្ចឹងទៅចាតែមកដល់កន្លែងនេះឃើញកែវមួយហ្នឹងហើយហើយយើងអត់បន្ទោសបុគ្គលិកទេដោយសារគាត់លក់ខាងក្រោមអញ្ចឹងហ្នឹងហើយហើយភ្ញៀវយើងគឺឡើងចុះចេញចូលចេញចូលអញ្ចឹងយើងពេលខ្លះក៏អត់បន្ទោសគាត់ដែរអញ្ចឹងយើងមកឃើញផ្ទាល់ខ្លួនឯងយើងប្រមូលចោលខ្លួនឯងទៅកុំចាំចុះទៅប្រាប់គេហ្នឹងហើយអឺអញ្ចឹងយើងមកមើលថាទស្សនភាពនឹងមិនដែរយើងឆែកមើលចុះឆែកមើលឡើងខ្ញុំក៏ត្រូវឡើងមកលើឡានក្រុងអញ្ចឹងឡើងនេះខ្ញុំជួបមិត្តភក្តិខ្ញុំឡើងមកអញ្ចឹងណាពីអត់បើកភ្លើងទេអឺល្ងិតឆឹងទៅមកមិញហ្នឹងហើយអញ្ចឹងក្រោយពេលមកដល់លើយើងត្រូវពិនិត្យមើលថាតើទេសភាពយើងមិនដែរនេះមិនពិនិត្យទេថតឲ្យយើងមើលថាវាមិនដែរអញ្ចឹងណាហើយយើងពិនិត្យមើលដែរមានសម្រាមមានកៅមានដឹកទឹកដក់អីអត់ចឹងទៅអញ្ចឹងរួចរាល់ខ្ញុំចុះមកក្រោមវិញហើយយើងដើរដោយសារយើងមានចដើពីរច្រកយើងមានខាងនោះហើយនិងខាងនេះខាងនោះពេលអត់ភ្លៀងដើរបានតែ តែពេលភ្លៀងដើរទៅវាសាច់ភ្លៀងយើងអាចដើរចដើទូចនេះបានយើងកិច្ចកិច្ចភ្លៀងណាហ្នឹងហើយមិនប្រកាសថាវារារាំងភ្លៀងបានទាំងស្រុងឯងភ្លៀងខ្លាំងសាច់ដូចតែគ្នាហ្នឹងព្រោះអីដោយសារយើង outdoor យើងមិនមែនធ្វើក្លុបនៅក្នុងចិត្តទេហ្នឹងហើយហើយនេះយើងខ្ញុំចូលមកមើលឆែកឃ្លាំងគេឃើញថាបុគ្គលិកខ្ញុំរៀបចំក៏សមរម្យហើយដែរបាទហើយដើមម្ដងនេះស្រាប់ក៏ឃើញកំពូលភ្ញៀវបាទចាប់តុក្កតាអូនពីរនាក់ហ្នឹងចាប់តុក្កតាបើថាអស់5000មានតុក្កតា7 8កាន់ទៅផ្ទះសុំស្បោងច្រកទៅផ្ទះទៀតហើយនេះក៏អង្គុយការងារខ្ញុំតទៅហើយគេតែអង្គុយអង្គុយអូននឹងលេង Mobile Legends លេងមកស្ទុះមកភ្លៀងធំអង្គុយលេងមួយអូនហ្នឹងភ្លៀងឡើងជោកជាំកាហ្វេអស់លេងហើយគាត់ឃើញថាឃ្លាន Passion Jasmine Tea ហើយក៏អត់មានពឹងបុគ្គលិកទេក៏ចូលមកធ្វើខ្លួនឯងអញ្ចឹងយើងរៀនធ្វើអីខ្លួនឯងទៅយើងអីតិចកុំពឹងគេអីតិចកុំពឹងគេហ្នឹងហើយចេះខ្លួនឯងធ្វើខ្លួនឯងទៅបុគ្គលិក level ឲ្យគាត់ level ទៅហើយយើងកុំប្រើគាត់លើសការងាររបស់គាត់ហ្នឹងហើយហើយបុគ្គលិករបស់ពួកខ្ញុំគឺស្រួលទេបុគ្គលិករបស់ខ្ញុំមាន2វេនមានអ្នកធ្វើការវេនច័ន្ទសុក្រហើយមានអ្នកធ្វើការវេនសៅរ៍អាទិត្យប៉ុន្តែគាត់ធ្វើ4ថ្ងៃមានសៅរ៍អាទិត្យហើយនៅក្នុងច័ន្ទសុក្រហ្នឹងគាត់ត្រូវការមាន2ថ្ងៃណាមួយដើម្បីគាត់ធ្វើការប្រគ្រប់ថ្ងៃអញ្ចឹងបុគ្គលិកអាវេនសៅរ៍អាទិត្យហ្នឹងគាត់ក៏ធ្វើការមួយអាទិត្យតែ4ថ្ងៃទេហ្នឹងហើយប្រាក់ខែបើកធម្មតាមួយខែបើក2ដង payroll តាមធនាគារវឌ្ឍនៈធម្មតាហ្នឹងហើយអញ្ចឹងបុគ្គលិកពួកខ្ញុំគឺគាត់ស្រួលមែនទេក៏អត់មានតាណាទេហើយ service ក៏អត់មានលើកឲ្យដែរអធិស្ឋានសម្រាប់អតិថិជនដែលមកគឺយើងមានប្រើ tele ពេលដែលរួចរាល់គឺ tele នឹងលោតហើយអាចចុះមកយកខ្លួនឯងបានហើយខ្ញុំគិតថាសេវាកម្មមួយនេះគឺនៅភ្នំពេញគឺមានច្រើនហើយបើសិនជាយើង complain រឿងថាអឺធ្វើអញ្ចឹងសេវាកម្មអត់ល្អធ្វើឲ្យភ្ញៀវអន់ចិត្តអីខ្ញុំគិតថាខ្ញុំសូមអធិស្ឋានដោយសារតែយើងចង់ឲ្យមានភាពថាកុំឲ្យអង្គុយរងចាំណាហើយនេះណាមួយបើសិនជាបុគ្គលិកខ្ញុំនៅលើកជូនអញ្ចឹងទៅវាយូរអីចឹងទៅអញ្ចឹង OK ខ្ញុំអង្គុយមើលការងារតិចតួចផឹកតែឆុងខ្លួនឯងហ្នឹងមានអារម្មណ៍ថាដូចភ្លាវតិចដូចឆុងខុសដៃហ្នឹងហើយតែចេះថាឆ្ងាញ់ទៅព្រោះឆុងខ្លួនឯងលើចិត្តខ្លួនឯងខ្លះហ្នឹងហើយអង្គុយមើលចាំការងារតិចតួចទៅហើយក៏ខ្ញុំត្រឡប់មកផ្ទះវិញទៅគឺអត់នៅយូរទេ។